លៀងបានចូលមកដល់ហើយអញ្ចឹងបងបងដែលត្រូវការចក្រានដុតប្រេងខ្មៅទាំងຂະຫນាតតូចនិងຂະຫນាតធំទាំងកឡប្រភេទចល័តទាំងប្រភេទទូចប្រភេទគីឡូដែលយើងហូតមកក្រៅបានបាទសារប្រភេទយើងហូតមកក្រៅបានប្រភេទអាជីវកម្មប្រភេទលក្ខណៈគ្រួសារຂະຫນាតធំគឺយើងមានគ្រប់ຂະຫນាតទាំងអស់នេះយើងត្រៀមដឹកទៅដាក់ចូលស្តុកនៅពេញហើយងាកត្រឡប់មកវិញដោយសារខ្ញុំមានច្រើនຂະຫນាតហើយកឡក៏មានរៀបមួយប៉ាសាំងក៏មានអញ្ចឹងនៅក្នុងស្តុករបស់ខ្ញុំគឺមានច្រើនប្រភេទកឡប្រភេទជាចក្រានហ្នឹងហើយមានទាំងជុងបងបងនៅត្រូវការគឺអាចអញ្ជើញមកមើលផ្ទាល់នៅទីតាំងបកគោលេខ46ផ្លូវជាតិលេខ3ខាងទឹកដីកំពង់ស្ពឺប្រភេទកឡនេះគឺមាននៅក្នុងស្តុកហើយប្រភេទហូតមុខមកទឹក7ក៏មានដែរតែអត់តាន់ផ្សារភ្ជាប់ទេបងប្អូនទាំងអស់គ្នាហើយសម្រាប់មុខពីទឹក7ក៏មានប្រភេទជាភ្លុះដែរអញ្ចឹងសូម្បីតែខ្ទះថ្នោតជាការដុតប្រេងខ្មៅຂະຫນាតអាជីវកម្មຂະຫນាតតូចຂະຫນាតមធ្យមគឺយើងមានទាំងអស់បងប្អូនដែលត្រូវការគឺខ្ញុំមាននៅក្នុងស្តុកឯសម្រាប់ដង្ហាលវិញក៏ខ្ញុំមានគ្រប់ຂະຫນាតដែរតែសារខ្ញុំយកមកដាក់នៅទីតាំងនេះគឺប្រចាំការនៅពេលដែលភ្ញៀវគាត់អញ្ជើញមកផ្ទាល់គាត់អាចមកមើលបានណាអញ្ចឹងមកមើលត្រូវអាចយកបានដោយសារដង្ហាលមានហើយនៅក្នុងស្តុកខ្ញុំនៅពេញនៅចិត្តផ្សារកម៉ូក៏ខ្ញុំមានច្រើនដែរអញ្ចឹងមកមកនៅត្រូវការកុំភ្លេចមកទស្សនាបាច់ទិញក៏បានដែរគ្រាន់តែមកមើលមកតេស្តភ្លើងហើយសន្មត់យ៉ាងណាមួយជជែកមួយគ្រួសារយកឬមិនយកជ្រឿងបងប្អូនអញ្ចឹងខ្ញុំជូនព័ត៌មានបានប៉ុណ្ណឹងមានទាំងប្រភេទកឡមានទាំងប្រភេទចក្រានហើយស្រេចអញ្ចឹងអរគុណចំពោះការទស្សនាវីដេអូមួយនេះអរគុណ bye bye.